សូមគោរពនិងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីខាត់សុខឃឹមកំពុងធ្វើផ្ទះដល់ធំស្គមស្កាយជូនអ្នកមានគុណទាំងពីររស់នៅយ៉ាងប្រពៃចាមុននឹងចូលដល់អត្ថបទនេះព័ត៌មានសូមប្រិយមិត្តមេត្តាចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃទោះបីជាតារាពហុជំនាញអ្នកនាងខាត់សុខឃឹមកាន់តែមានវ័យច្រើនយ៉ាងណាក្តីក៏ប៉ុន្តែឃើញថាប្រជាប្រិយភាពក៏ដូចជាហាងឆេងនៅក្នុងការងារសិល្បៈរបស់នាងនៅតែមានចំណិចដែលតែងតែលេចមុខក្នុងកម្មវិធីធំធំជាច្រើនយ៉ាងណាមិញជារៀងរាល់ថ្ងៃតារាស្រីរូបនេះមានភាពមមាញឹកជាខ្លាំងក្នុងការងារសិល្បៈក៏ប៉ុន្តែទោះបីជារវល់បែបណានាងតែងតែយកពេលទំនេរនៅក្បែរគ្រួសារជាពិសេសគឺឪពុកម្ដាយរបស់នាងជានិច្ចក្រោមសកម្មភាពពោពេញទៅដោយសុភមង្គលតែអ្វីដែលកាន់តែគួរឲ្យសរសើរខ្លាំងជាងនេះទៀតនោះគឺការពីថ្មីថ្មីនេះតារាស្រីរូបនេះបានបង្ហាញជាមួយនឹងផ្ទះដ៏ធំស្កឹមស្កៃដែលកំពុងត្រៀមរៀបចំសាងសង់ជូនដល់អ្នកមានគុណទាំងពីរគឺលោកឪពុកអ្នកម្ដាយរបស់នាងដើម្បីបានរស់នៅជាមួយនឹងទេសភាពបែបធម្មជាតិទន្ទឹមនឹងនេះដែរម្ដាយឪពុករបស់នាងពិតជារំភើបនិងសប្បាយរីករាយជាខ្លាំងដែលកូនស្រីជាទីស្រឡាញ់រូបនេះដឹងគុណម្ដាយខំចំណាយលុយអស់រាប់ម៉ឺនដុល្លារដើម្បីបានត្រនំខ្ពស់ឲ្យលោកទាំងចាស់ឲ្យលោកទាំងពីររស់នៅយ៉ាងមានសេចក្តីសុខផងដែរចា៎ហើយតទៅនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមហ្នឹងចា៎សូមអរគុណសូមគោរពលា